នេះជាមូលបន្ទុំទទួលភ្ញៀវបែប classic បើយើងដោះឈ្លីចេញដកក្បាច់ចេញនិងដករបស់ប្រើប្រាស់មួយចំនួនចេញដូរជញ្ជាំងតែជាពណ៌លាតស្រាហើយបំពេញទៅវិញដោយសឡុងបែបសាមញ្ញនោះយើងបានម៉ូដមួយដែលស្រឡះល្អស្អាតហើយមានរបៀបទៀតផងហើយនេះហើយជាគំនិតបែប minimalismគំនិត minimalism ជាគំនិតដែលគេជឿជាក់ភាសាទៅលើពាក្យដែលនិយាយថាតិចគឺច្រើនប៉ុន្តែខ្ញុំចង់បានរបស់អ្វីដែលច្រើនជាគំនិតដែលអតិថិជនភាគច្រើនចង់បានគឺចង់បានអ្វីដែលមានបរិមាណច្រើនមុខងារច្រើនការតុបតែងច្រើនជាដើមប៉ុន្តែរឿងដែលគួរតែដឹងនិងគួរតែចាប់អារម្មណ៍នោះគឺថាកាលណាអ្នករុំព័ទ្ធទៅដោយរបស់ច្រើនពេកអ្នកអាចមានអារម្មណ៍លើសលប់អារម្មណ៍រំខានពីរបស់ផ្សេងផ្សេងអារម្មណ៍ជ្រេសស្រាប់Minimalism គឺជាគំនិតដេចគឺច្រើនការរចនាបែប Minimalist ជាការបង្ហាញតែសមាសធាតុសំខាន់សំខាន់ប៉ុណ្ណោះដោយដកចេញរបស់រំខាននិងមិនសូវសំខាន់ចេញ Minimalism គឺជាគំនិតនៅជុំវិញខ្លួនយើងទាំងអស់ទាំងទូរស័ព្ទដែលអ្នកប្រើប្រភេទសម្លៀកបំពាក់ការរចនា Graphic ការរៀបចំបន្ទប់និងស្ថាបត្យកម្មជាដើមនិយាយរួមតាក់ទងទៅនឹងគំនិតក្នុងការរស់នៅនិងរចនាការរចនាបែប Minimalistត្រូវបានគេចូលចិត្តសួរថាតើយើងអាចបោះចោលធៀបផ្សំនៅក្នុងការរចនាបានច្រើនប៉ុណ្ណាដោយមិនធ្វើឲ្យបាត់បង់អត្តសញ្ញាណនិងគោលបំណងរបស់វាឡើយវាជាការរចនាដែលឲ្យអត្ថភាពទៅលើការប្រើប្រាស់ជាជាងរូបរាងដូចនេះអវត្តមានរបស់មួយចំនួនគឺជាសោភ័ណភាពទៅវិញទេបើអ្នកពិបាកយល់យើងអាចនិយាយអំពីទូរស័ព្ទបន្តិចសិនហើយអ្នកប្រហែលជាធ្លាប់ស្គាល់ទូរស័ព្ទនោះគេហើយវាធ្លាប់ចេញមកទំនើបទំនើបជាច្រើនតែយូរៗទៅដូចជាច្រាំដែរហើយរញ៉េរញ៉ៃiPhone មានគំនិតរចនាខុសពី Nokia ទាំងស្រុងគឺព្យាយាមកាត់បន្ថយប៊ូតុងដែលមិនចាំបាច់ហើយធ្វើឲ្យការប្រើប្រាស់កាន់តែសាមញ្ញនិងងាយស្រួលដែលនេះហើយជាគំនិតបែប Minimalism របស់ iPhone ត្រឡប់មកស្ថាបត្យកម្មវិញយើងអាចមើលលើបណ្ដាប្រទេស Scandinavian ដូចជាប្រទេសស៊ុយអែត Norway និងដានម៉ាកជាដើមការរស់នៅបែប Minimalism ពិតជាមិនអាចដកចេញបានឡើយគឺការរស់នៅប្រចាំថ្ងៃរបស់គេគំនិតសំខាន់ៗដែលយើងអាចសង្កេតមើលក្នុងការរចនាស្ថាបត្យកម្មខាងក្នុងមានដូចជាភាពសាមញ្ញក្នុងការរៀបចំបន្ទប់តែប្រើប្រាស់ផ្ទៃឲ្យបានពេញលេញនិងងាយស្រួលការរចនារូបរាងជាទម្រង់បែបសាមញ្ញដោយប្រើតែខ្សែត្រង់ត្រង់ហើយមិនសូវមានភាពស្មុគស្មាញឡើយពណ៌វិញជ្រួយទៅមានលក្ខណៈភ្លឺភ្លឺហើយពណ៌ស្រាលស្រាលនិងបើកឲ្យពន្លឺធម្មជាតិចូលក្នុងអគារឬបន្ទប់បានយើងមិនអាចវិភាគសារពី minimalism ដោយមិនលើកពីទស្សនៈ Zen នៃការរស់នៅរបស់ជនជាតិជប៉ុនបានទេតែជាទស្សនៈធ្វើឲ្យចិត្តស្រឡះល្អមានសេរីភាពពីខាងក្នុងនិងការរស់នៅមិនស្មុគស្មាញនោះគឺសម្រាប់ក្នុងភាពសាមញ្ញនេះឯងបើយើងឈានជើងចូលក្នុងផ្ទះរបស់ជនជាតិជប៉ុនជាទូទៅអ្នកនឹងចាប់អារម្មណ៍ទៅលើភាពសាមញ្ញរបៀបរៀបរយហើយមានលំហដែលបើកស្រឡះច្រើនលំហស្រឡះបញ្ជាក់ពីភាពច្បាស់លាស់លំហក្នុងការរចនាបែប minimalism គឺកាត់បន្ថយក្រងសំណង់ដែលស្មុគស្មាញពេលនោះហើយដែលលំហដែលនៅសល់មានភាពសាមញ្ញហើយមានការបើកទូលាយដែលមានជញ្ជាំងឬការខណ្ឌបន្ទប់ច្រើនឡើយការរចនាបែប minimalism ហាក់ដូចជាការព្យាយាមធ្វើឲ្យមានសមាមាត្ររវាងភាពពេញនិងភាពទទេយើងមិនចាំបាច់ព្យាយាមបំពេញរបស់ក្នុងផ្ទៃឡើយការទុកផ្ទៃសចោលនឹងជួយឲ្យការរចនាមានការបដោតទៅលើរបស់ណាមួយកាន់តែសំខាន់ថែមទៀត minimalism បង្ហាញតាមរយៈភាពសាមញ្ញតែមិនគ្រាន់តែជាម៉ូដធម្មតាឡើយនោះគឺភាពច្បាស់លាស់ក្នុងភាពសាមញ្ញនេះឯង simplicity but not simpleគំនិតបែប minimalism មិនមែនសម្រាប់តែការរចនាអគារការរចនា graphic ឬការរចនាអ្វីមួយឡើយតែក៏តាក់ទងនឹងមានឥទ្ធិពលទៅលើការរស់នៅប្រចាំថ្ងៃអត្តចរិតនិងរបៀបនៃការធ្វើការផងដែរ
ការរចនាគេបែប minimal នេះជួយអ្នកឲ្យធ្វើការបានល្អជាងមុនជ្រះស្រឡះជាងមុនហើយអ្នកប្រើប្រាស់ក៏អាចទទួលនៅរសជាតិប្លែកនិងទូស្រាលក្នុងការរស់នៅផងដែរអ្នកបោះចោលរឿងចេញពីខ្លួនអ្នកបានច្រើនប៉ុណ្ណាអ្នកមានអារម្មណ៍ស្រាលខ្លួនប៉ុណ្ណោះដែរអ្នកដករបស់រំខានពីបន្ទប់ច្រើនប៉ុណ្ណាអ្នកកាន់តែមានភាពស្រឡះនិងជ្រះថ្លាប៉ុណ្ណោះដែរតែអ្នកចង់ដូរការរចនាផ្ទះរបស់អ្នកតាមបែប minimalism ទេ